បាទសួស្តីបាទបងប្អូនអរគ្នាបាទថ្ងៃនេះបាទលោកប៊ុនណាំណាក់សើបាទបានថាមកបងប្អូន check មើលប្រព័ន្ធ system ខាងក្រុមហ៊ុន JNC ណាបងប្អូនបាទដែលបងប្អូនមានការពីដំបូងបងប្អូនចោះឈ្មោះពីដំបូងណាបាទក្នុង450បាតឬ$17បាទតែសំខាន់បើបងប្អូនបាន7លក្ខខណ្ឌបាទបាន7លក្ខខណ្ឌបាទយើងមាន10ធំបាទមាន10ធំក្នុងអឺណាគេថា system ឬក្រុមហ៊ុន JNC មានលក្ខខណ្ឌបាទយើងទិញឲ្យគ្រប់3.825បន្ទុកហ្នឹងហើយគឺជាមួយកញ្ចប់ណាមួយកញ្ចប់ប៉ុន្តែពេលយើងបានរៀបចំហើយបើយើងចូលតែឈ្មោះបាន10ទូចទៅប្រើយើងអាខនរបស់យើងមានតែ QQ ទេចាំបន្តិចទៀតខ្ញុំនឹងឲ្យបងប្អូនចូលទៅមើលក្នុងប្រព័ន្ធ system ហើយបើបងប្អូន7លក្ខខណ្ឌអាខនរបស់ខ្លួនយើងនឹងឡើងពណ៌មាសបាទឡើងពណ៌មាសអញ្ចឹងវាខាតពេល value អញ្ចឹងយើងបងប្អូនចូលទៅមើលជាមួយលោកប៊ុនណាំណាបាទខ្ញុំshare ទៅshare ឲ្យបងប្អូនបានចូលមើលsystem ក្រុមហ៊ុន JNC បងប្អូនចូលមកបងប្អូនចូល Google នេះ Google ណាបងប្អូនបាទចូល Google មកហើយបងប្អូនវាយណានេះវាយចាំខ្ញុំប្រាប់វាយ www.coin.co.th យើងវាយអញ្ចឹងហើយបងប្អូនចុចវាឡើងសញ្ញានេះឃើញទេ Joy and Coin Corporation បងប្អូនឃើញមុខកន្លែងនេះបងប្អូនចុចចូលទៅណាចុចចូលទៅណាបងប្អូនបាទចាំមកភ្លេតបងប្អូនមកចាំមកភ្លេតណាយឺតបន្តិចមកឲ្យបងប្អូនចុចទៅឲ្យបងប្អូនឃើញមុខកន្លែងនេះបងប្អូនឃើញមុខកន្លែងនេះបាទអញ្ចឹងនៅបងប្អូនមកមើលថាណាប្រព័ន្ធ system យើងចូលទៅ check យ៉ាងម៉េចថ្ងៃនេះបងប្អូនចូលមកមើលនេះកណ្ដងឧទាហរណ៍ខ្ញុំដាក់វាយអាខនេះទៅចុះយើងប្រួយយើងចុចអាខយើង TS យើងចុច TS អាខយើង B ចុច B ណាបងប្អូនបាទអញ្ចឹងបងប្អូនអាចចុចB B ចុច B រួចខ្ញុំវាយ311 464រួចខ្ញុំវាយ password មាន4កន្ទងណាបងប្អូនណា9 ដើមណា9 ដើមណាយើងវាយ4ដើមមកយើងចុច login ណាចុច login ណាចុច login មកណាបងប្អូនឃើញអត់នេះអាខនឡើងមកអញ្ចឹងហើយរួចពិសេសមាននៅខាងឆ្វេងដៃនេះវាឡើងច្រើនមកណាទី1គឺកន្លែងរបស់យើងណាកន្លែងរបស់យើងព្រោះតែក្រុមហ៊ុន JNC គឺមានកម្រងយើងគឺ binary batch ឆ្វេងនិងស្ដាំណាបងប្អូនតែវាបងប្អូនស្ដាប់កម្រងthôiណាគឺឆ្វេងមួយស្ដាំមួយណាគឺ binary ឆ្វេងនិងស្ដាំណាអញ្ចឹងបងប្អូនមើលថាកន្លែងមួយនេះគឺរបស់យើងណារបស់យើងណាតែក្រុមហ៊ុន JNC ឲ្យយើងដាក់ចុះឈ្មោះបានទាំងអស់15ទេមានលុយប៉ុណ្ណាក៏ដាក់បានតែ15ណាបានតែ15អញ្ចឹងបងប្អូនឃើញមុខនេះហើយបងប្អូនមើលព័ត៌មាន T2 ណាគឺព័ត៌មានបន្ទាល់ខ្លួនណាទី2ព័ត៌មានបន្ទាល់ខ្លួនបងប្អូនចុចលឹបណាចុចទៅបងប្អូនឃើញអត់នេះរ៉ាសមាជិករបស់ខ្លួនយើងណាឈ្មោះរបស់ខ្លួនយើងហើយ apply ជាប់ខ្លួនយើង apply ដែលអ្នកនាំណាបងប្អូនបាទណាយ៉ាងខាងទៅខ្ញុំថាខ្ញុំនេះ sponsor ឈ្មោះខិនខ្ញុំហើយណាមកខាងក្រោមថ្ងៃទីប្រហែលថ្ងៃទី5ថ្ងៃទី5ខែ11 2025មានលុយចូល2000បាតណាសម័យថ្ងៃទី5នោះបានលុយចូល2000បាតថ្ងៃលុយកថងឃើញទេបងប្អូនបាទហើយមកក្រមយើងមានបន្ទុកមានលុយទាំងអស់42000បាតបាទនេះគឺលុយចូលរបស់កិនណារួចមកក្រមមានបន្ទុកណាប
ประตูโนคางช่วย66191เบอร์บางคนจองเด้งประตูนี้เป็น GD ประมาณบางคนโย3,400โยตุแจกให้ยังหนึ่งเคยกับ GD ใจหมดข้างสดัมนะข้างสดัม947ประตูกันแรงนี่นะบางคนช่วยสดัมนี่นะเบอร์ประตูยังมอกรบ3,400เปล่ากรมกิจจับกูใจเอายังรู้โบนัสขังกรอบนี้กิจจับกูใจยังแต่ปีมวยรัว$1กิเลียนกัดจุ่มนำมาปนมาอันนี้คือปรมีนเป็นตัวโคลนจังบเตใบนำมาปนมาเตใบเดวิเมนฐานนิวมาปนโจตัวให้เวลาโมดาโปรโมชั่นพีทีโปรโมชั่นจีประมูลใบปันเต้บางคนจังเด้งได้โปรโมชั่นพีทีกับน้องแค่นี้เจอโปรโมชั่นประมาณเพลงประมาณ3นึกมาบนจุดตัวแรงพีทีแล้วโมดัลกันแรงนี้ให้เรียนเมียนเทรนของสดัมเทรนซ้ำบอตานูกันดาเลยเมกาเตียใดให้เมียนชมอเทรนสดัมนี้นี่เนี่ยสปอนเซอร์เมียนในท้ากับน้องแค่นี้ยังเจอโปรโมชั่นมวยพีทีบอกเวลาปีเทรนปีสดัมมันจะปีพีทีนามาบนกระน้องพีทีนี้ยืงในบ้านระเบียบอย่างไรกระน้องพีทีมาแค่ประเทศกรมพุนเมียนกายืงเลี้ยงพีทีจับมวยพีทีเมียนโอกาบ้านจับรางวัลดับปรำรางวัลเมียนปรำปนดับรางวัลเมียน10,000 บาทปรำรางวัลเฮ้ยเมียนกาเนี่ยจับโปรโมชั่นเมียนลุยติด400,000 บาทคือแจกอ้อยตำนองจะในนะบอกผลจังนี่คือสำคัญนะมันยังเป็นการจับโปรโมชั่นพีทีปตาเทศกแรงตีบนปอร์เมียนกับมองติงแต่ไปยังบางคนกับบางติงด้วยจอชมกแรงนี่เคยหนึ่งบางคนบางคนจอยอุ่นห่อเดินจันทาจอชมชนะปีเปิล6 บุญนี่ยกจอยไอ้เมื่อไหร่เคยเด้นี่จอชม450 บาทเคยเด้ปีตะบงเดินยังจีบางคนหลังออกเนี่ยมันท่าดูข้างเขมรดูข้างไทยหรือดูข้างกรุ๊ปตีอ้อยแต่มันจะชมปีตะบงนี่เคยเนี้ย450 บาทยังมันฟรีดับตูดโยตุกปลาฟรีให้กันนะเทือนกัดกันเป็นการผมเป็นเล็กคันติงดับพมมาซ่อมบางคนเคยอัดนี่กรุ๊ปใบเปิ้ลปรำใบโรยมาพีปรามจังไม่ได้ท่ากันนะเทือนเป็นการผมเป็นดีๆแล้วปัวเมียเฮยเคยเด้บางคนมาจังมาตาเต็ดเตะมวยปีใบ4ตีปรามจัดกระมังประจุผลิตภัณฑ์อะไรนี้มันเป็นการประจุผลิตภัณฑ์เต้เพราะแต่ยังสาขาจมูกเนี้ยยังประจุนูคังสาขาอัดเมียนนี่แต่นูอะไรนี้มันยังกระมังกรมที่เป็นการจัดแจงประจุอ้อยยังมาจังปตาติดประตูเชงสตัมเนี่ยเคยได้บางคนเป็นเชงน้องสตัมเชงน้องสตัมประตูđể dương ban tinh cái nó khe ná u thôi dương tinh khe đọc miền bật tụ khe đọc tinh khe đọc môi miền bật tụ khe đọc môiเคยเด้miền chuế nó sẽ đàm ở dương cho tụi bữa bàn mà chắc môn ta tiết bonus dv bonus dv bật tụ clone anh đi dương ở tân miền đây bạn ở tân miền chắc môn tiết bonus rv sponsorจังเพื่อยังสปอนเซอร์เนี่ยในมสกาจมูยืงกรมกิจเมนกาปัจจุนลุยออยยืงนะยืงในเดิมกินประมาณแบบกิติ้งที่ตะพอลมือนะกิจเมนกากีฬาเลือดตุจัดออยยืงคือนัดบางปนแบบนี้ยืงเนี่ยสปอนเซอร์ยืงบานกรมกีฬาเมนกาเลือดตุจัดออยยืงจังปตาเต็ดโบนัสบาลานทีมโบนัสบาลานทีมมีในฐานกรมกัดบานจับกูใจเอายืงเทรนมวยสตามมวยเรียงเรือทั้งไงเคยฮัดบางปนมานี่ครั้งเตรียมมันจะเจอเตือนจันท่าบ
บางคนเราเคยลุยโจแล้วนี่แค่มวยแค่ปีแค่ใบแค่บุญแค่ปะมวยแค่ปะใบcái nhé mà ngày đi pะใบแค่มวยโจรใบป่วนngày đi pะบุญแค่มวยโจรปะมวยป่วนngày đi tậpบุญแค่มวยโจรบุญป่วนเคยเห็นยังบ่ปีป่วนใบป่วนมาป่วนอันนี้คือจับกูใจเอายิงนะบางป่วนบางเคยเห็นลุยโจรนะจังบนตาติด MDP บาลานซ์ทีมมา MDP บาลานซ์ทีมนี่មានន័យថាបន្ទុកដែលយើងចាប់គូចៃមួយថ្ងៃទៅមួយថ្ងៃមួយថ្ងៃទៅមួយថ្ងៃណាគេរឹបឲ្យយើងយ៉ាងនេះលុយចាញ់ចាប់គូមួយឆ្វេងមួយស្ដាំណាយើងបាន$30អាកលៀននេះគេរោមបន្ទុករឹបប្រសំឲ្យយើងបើខាងក្រោមណារឹប1 2 3រហូតដល់ណា600គោឆ្វេងស្ដាំនេះខាងក្រោមនេះទើបចន្ទថាឡើងតំណែង manager បាឡានធីមណាបងប្អូនបាទនេះឲ្យចាយមែនទែនណាលុយប្រចាំថ្ងៃណាបងប្អូនបាទណាអញ្ចឹងយើងរកប្រសពសាមទូបានឡើងតំណែងគេថា MDP អ្នកគ្រប់គ្រង manager ឃើញទេបងប្អូន manager អញ្ចឹងមកបន្តទៀត Bonus Twin Network នេះ Bonus Twin Network បងប្អូនឡើងមើលណាច្រកទី1នេះគឺ Bonus Twin ដែលគិតបានក្នុង2568ហើយក្នុង Bonus Twin ដែលបាន223ណាហ្នឹងហើយអញ្ចឹងបងប្អូនមើលថាណាលុយ Bonus Twin បានមកមិន Bonus Twin មកពីបន្ទុកបន្ទល់ខ្លួនយើងដែលមានបន្ទុកបសំ425បន្ទុកកណងខែនឹងថ្ងៃទី8ក្រុមហ៊ុនវេលុយចូលឲ្យយើងណាបងប្អូនបាទអានេះគឺណាក្នុង425បន្ទុកគេថាបន្ទុកបន្ទល់ខ្លួនយើង2%ឃើញទេបងប្អូនអញ្ចឹងមកមើលណា PPI ដែលខាងទៅខ្ញុំថាគាត់បាន570បាតមកពីអីមកពីគាត់បរិភោគក្នុង425បន្ទុក10ទូចមក10តែសំខាន់គាត់ក៏បានបរិភោគអាហារប៉ុនឧទាហរណ៍គាត់បរិភោគយ៉ងហើបមាន425បន្ទុកបวกទៅជាមួយគ្នាមានបន្ទុក850 PV ប៉ុន្តែយើងទិញ PPI គ្រប់ 3K ខែទី4ក្រុមហ៊ុន Value ចូលកុំឲ្យយើងក្នុងថ្ងៃទី8ឃើញទេបងប្អូនបាទតែសំខាន់បើចូលខែទី4បើយើងឈប់ទិញខែទី5អត់បានលុយទេណាបងប្អូនតែសំខាន់យើងចាប់ដើមថ្មីចាប់ដើម 3K ចាប់ដើមថ្មីណាបងប្អូនបាទអានេះគឺលុយ Twin Network បាទអញ្ចឹងបើយើងចង់លេង GI ក៏បានលេង GI បងប្អូនទិញឲ្យគ្រប់1700បន្ទុកណាបងប្អូនទិញ10ទូចមួយទិញ5000ណាអ្វីទៅបានមានច្រើនណាកាហ្វេ 9 in 1មិនថាយងមីងយងមីងឬខាង5000មួយណាដែលមានបន្ទុកច្រើន425បន្ទុកឬអាចបន្សំបន្ទុកឲ្យគ្រប់ណាឲ្យគ្រប់1700បន្ទុកបាទអញ្ចឹងសំខាន់យើងលេង GI យើងនឹងបាន GI automatic បើយើងលេងដល់ DMI យើងទិញឲ្យគ្រប់ណា3400បន្ទុកប៉ុន្តែក្នុង GI DMI ក្រុមហ៊ុនគេចាយឲ្យយើង5%ណាបងប្អូន5%ណាខ្ញុំជឿថាបងប្អូនចំណេញណាប៉ុន្តែ PPI យើងបាន10%ឃើញអត់បងបើយើងលេងដល់ DMI យើងនឹងបានឡើង20%ឃើញហើយបងប្អូនបាទអានេះគឺណា Bonus Twin Network អញ្ចឹងមកមើល MDP Twin Network ណា MDP Twin Network មកពីណាបងប្អូនមកពីណាអញ្ចឹងមកមើលថា MDP Twin Network មកពីយើងបរិភោគក្រុមทีม AB របស់យើងឆ្វេងដល់ស្ដាប់គិតបរិភោគលើសពី425
ចាប់ដើមមកណាចាប់ដើមតា425ឡើងមកឲ្យគ្រប់4200បន្ទុកគេរាប់ហៅតែ1កោទៅចាស់1កោប៉ុន្តែយើងរាប់1កោឲ្យគ្រប់600ឆ្វេងស្ដាំកន្លែងនេះណាទើងចន្ទថានឹងឡើងតំណែងmanager twin បើរាប់បន្តទៀតឲ្យគ្រប់1800កោនឹងឡើងតំណែង director twin រាប់បន្តទៀតឲ្យគ្រប់4200ឆ្វេងស្ដាំឡើងតំណែង president twin ណាបងប្អូនបាទអានេះគឺសំខាន់ MDP twin network អញ្ចឹងមើល bonus ណា twin ប៉ុន្តែខ្ញុំប្រាប់បងប្អូនថាបើយើងឡើងតំណែង MDP twin network វាមានលុយឲ្យយើងទៀតមិនថាលុយត្រីមាសណាប្រចាំ K ហើយមានលុយត្រីមាសប្រចាំឆ្នាំអយបងប្អូនបន្ថែមទៀតអស្ចារ្យណាបងប្អូនបាទណាបងប្អូនមកមើលទៀត bonus twin network ក្នុង K នេះបាទអត់ទើខ្ញុំថាអត់ទាន់មានទេបងប្អូនបាទអត់ទាន់មានអញ្ចឹងសំខាន់ណាក្នុងកន្លែងនេះបើបងប្អូនសហការទូរឿយ bonus twin network វានឹងឃើញមករត់ខែណាអញ្ចឹងមកមើលខាងក្រោមណាមើលព័ត៌មានផ្សេងយ៉ាងទើខ្ញុំថាគិតចោះប្រមាណ15ឈ្មោះព្រោះតែម្នាក់ចូលបានតែ15ទេបងប្អូនចូលបានតែ15បងប្អូនមើលអខុនទី1របស់គាត់នេះអខុនទី1របស់គាត់នោះក្លូវអញ្ចឹងមកខាងក្រោមនេះគិតក៏បានចោះឈ្មោះខាងក្រោមឃើញទេបងប្អូនតែបងប្អូនឃើញខៀវទេអត់ទាន់ពេញសិទ្ធទេបងប្អូនអត់ទាន់ពេញសិទ្ធទេប៉ុន្តែបើមានពណ៌ប្រផេះអានេះខ្វះទៀត10ធំទៀតមក10នឹងពេញសិទ្ធឡើងជាពណ៌មាសណាបងប្អូនបាទណានេះគឺសំខាន់ណាបងប្អូនបាទក្រុមហ៊ុន JC ឲ្យកម្រងយើង binary ចាប់គូចាយឲ្យយើងអញ្ចឹងបងប្អូនបានឃើញកន្លែងនេះបងប្អូនសាកទៅចូលមើលណាក្នុងអាខនរបស់ខ្លួនយើងបាទអញ្ចឹងខ្ញុំលោកប៊ុនណាំបាទបញ្ជូនព័ត៌មានឲ្យបងប្អូនបានចូលទៅ check ប្រព័ន្ធ system ជាមួយក្រុមហ៊ុន JNC បាទសូមអរគុណ